ស្រូវស្រែទុំហើយសង្ឃឹមបានថ្លៃហាលភ្លៀងហាថ្ងៃនឹកថាផុតព្រួយមេឃមិនអាណិតឥតអ្នកជួយជីវិតយើងមួយព្រួយលុះខ្សែអាសូរក្លិនស្រែស្រូវប្រែពណ៌មាទំនួញនៃរាកសិករក្រក្រៃបើស្រូវចុះថោកយើងសង្ឃឹមអ្វីបើរស់ក្នុងន័យបំណុលវ័នកហេតុអ្វីលោកអើយជួយអ្នកស្រែផងព្រោះអស់អូនបងបានសុខបវរអាស្រ័យអ្នកស្រែធ្វើស្រូវអង្គដើម្បីបន្តកសិកម្មជោគជ័យស្រែស្រូវមិនកើតខំពឹងចំការខែប្រាំងវស្សាតស៊ូយប់ថ្ងៃខំកាយកាប់គល់របួសជើងដៃខំប្រឹងស្ទើរខ្សែដើម្បីក្រពះចំការយើងកើតខំអួតអបអរសប្បាយសាទរទត្តផលត្រចែកឆ្នាំនេះយើងបានជោគជ័យជំនះតែប្រែកម្មក្រាស់ទីផ្សារធ្លាក់ថ្លៃអោឈ្មួញអើយឈ្មួញស្រូវអង្គទិញពោតសំដែងនឹងមេត្តាប្រណីដំឡូងដងស្វាយក្រួយសពអ្វីអ្វីបើធ្លាក់តម្លៃយើងរស់យ៉ាងណាដីដាំជួលគេចងការខ្ចីបុលឯម្ចាស់បំណុលក៏ឥតមេត្តាពឹងដីកោះលក់លុះអង្គការអាសូរវាសនាកសិករប្រុសស្រីប្រជាសោយសោកបាត់អស់ស្មារតីជួយរះក្រក្រៃតនគាត់ឧស្សាហ៍គួរគិតលោកលៃឬធ្វើយ៉ាងណាតម្លៃឯកតាការពារដោយច្បាប់សូមសន្តិភាពនៅពាសពេញសេដ្ឋកិច្ចពេញលេញរុងរឿងទៅអ